គ្រប់ក៏ចប់ហើយក៏ចប់ចប់គ្រប់ក៏ចប់អញ្ចឹងអូច្រើនសតលុយអូយឈប់ឈប់ហ្មងណោះអូយចំណងកូនចៅយើងហ្នឹងណាប៉ុន្តែយើងដឹងច្បាស់ថាអាចំណងយើងគឺវារុងរឿងខាងកបហើយទោះយ៉ាងណាគាត់អសល់ទុកឲ្យកូនចៅយើងតែ10មាន20មានដុល្លារឯងអាវាធ្វើអីក៏ធ្វើតែគ្មានកំណត់គាត់អត់តែស៊ីលុយនឹងតែពួកវាអាចរស់បានបីចំនួនអញ្ចឹងយើងបើយើងក្នុងចំនួនហ្នឹងយើងមានកូនចៅយើងមិនកត់ថាវាមានកូនចៅបើចៅរបស់បើកូនយើងអាចមានកំណត់អាយខៃពីបាទអើយអូតោះអត់គ្នាមានហើយក៏ជាចម្លើយដែលខ្ញុំមានការពីឆ្នាំ2014ដែរខ្ញុំថាខ្ញុំចង់ទៅខ្មែរវិញខ្ញុំចង់ឆាប់ទៅខ្មែរវិញខ្ញុំចង់មានមុខរបរខ្ញុំចង់មានឡានខ្ញុំចង់មានទ្រព្យតែគំនិតនៅពេលនោះមិនគាត់តែជាគំនិតមិនដឹងចាប់ដើមពីណាទៅតែកន្លឹះនៅក្នុងត្រង់ថាពេលដែលខ្ញុំធ្វើការឲ្យគេពេលដែលខ្ញុំធ្វើការឲ្យគេខ្ញុំអត់ធ្វើឲ្យតករេមួយមុខទេខ្ញុំបានឆ្លៀតពេលវេលាខ្ញុំមកចំនួនខ្ញុំរៀនសូត្រខ្ញុំបង្កើតទំនាក់ទំនងខ្ញុំវឹកហាត់ខ្លួនឯងមិនមែនទៅរៀនអក្សរសាស្ត្រទេមិនមែនរៀននេះប៉ុន្តែវឹកហាត់ឲ្យខ្លួនឯងចេះនិយាយចេះលក់ចេះដឹកនាំមានជំនាញដឹកនាំមានជំនាញលក់មានជំនាញនិយាយអាជំនាញទាំងអស់ហ្នឹងឯងដែលធ្វើឲ្យយើងអាចរកលុយបានឧទាហរណ៍ថាក្នុងចំណោមគ្នាយើងបុគ្គលម្នាក់ដែលគាត់មានជំនាញនៅក្នុងការងារគាត់មានជំនាញក្នុងការរំងគាត់មានជំនាញធ្វើគាត់មានជំនាញក្នុងការលក់គាត់អាចទទួលក្រុមមកធីមគាត់អាចរលួយបានសររាប់ម៉ឺនដុល្លារអ្នកខ្លះគាត់រហូតដល់គាត់ទៅខ្មែរវិញមកធ្វើការមួយជាខ្ញុំហើយខ្ញុំមានអាហ្នឹងខ្ញុំចង់និយាយខ្ញុំមានអាហ្នឹងខ្ញុំអត់មានលុយទេប៉ុន្តែខ្ញុំចេះនិយាយខ្ញុំនិយាយមិនប្រកែកទេប៉ុន្តែខ្ញុំអាចនិយាយផ្ដល់ទំនុកចិត្តឲ្យគេបានខ្ញុំមិនខ្លាំងទេប៉ុន្តែខ្ញុំមានភាពស្មោះត្រង់អញ្ចឹងរឿងទាំងអស់ហ្នឹងដែលជាដើមទុនដែលជាដើមទុនខ្ញុំអាចនិយាយថាជាដើមទុនមួយដែលវាស្ទុកនៅក្នុងខ្លួនរបស់យើងម្នាក់ម្នាក់ហេតុអីបានជាបងគាត់ថាពីមុនខ្ញុំអត់ចេះនិយាយហើយមកខ្ញុំឥឡូវខ្ញុំចេះនិយាយមិនមែនគាត់អត់មានសមត្ថភាពនឹងទេប៉ុន្តែគាត់ថាពីមុនគាត់មិនដឹងខ្លួនឯងហើយគាត់ដើម្បីរកស៊ីសោះហេតុអីបានគេយកមកទិញឡានគេយកមកធ្វើវិឡាបានហេតុអីចុះខ្ញុំនេះនៅពេលដែលគេបោះទុនមករាប់រយលានហើយតែខ្ញុំមិនអាចប្រវល់យកទៅឲ្យគ្រប់គ្នាបានទេឬក៏យ៉ាងម៉េចវាសុទ្ធតែបានដូចតែគ្នាទេអញ្ចឹងណាយើងទាំងអស់គ្នាកំពុងតែឆ្លងថាចុះខ្ញុំប្រវល់សាច់ប្រាក់មកពីណានៅពេលដែលបុគ្គលវិនិយោគទុនយកវិនិយោគទុនទាំងអស់នោះគាត់ចាប់បានមកជាដៃគូសហការជាមួយយើងហើយខ្ញុំលុយចាប់បានបោះមកហើយបកកាត់គម្រោងនោះធ្វើគម្រោងនោះឲ្យបានមិនមែនគេនិយាយតែមាត់ទេអញ្ចឹងហេតុអីបានពួកកូរ៉េនោះវាទៅរៀបចំធ្វើឯកសារចង់ឡើងចង់ឡើងវិញបើសិនជាអត់ចាំបាច់មានពាក់ព័ន្ធវិដានទុនលុយទេគេអត់ចាំបាច់សិក្សាអីវិញឆ្ងាយចឹងទេប៉ុន្តែត្រូវចាំថាដោយសារតែពាក់ព័ន្ធជាមួយនឹងលុយនឹងឯងទៅគេត្រូវការសិក្សាលម្អិតបន្តមកទៀតបោះទៅគេបោះលុយមកវិញនេះពិតជាមានសារៈសំខាន់ណាស់សម្រាប់ក្រុមហ៊ុនព្រីលីស៊ីធីវើលក៏ដូចជាអស់លោកកសិករទាំងអស់ដែលមានភារកិច្ចទទួលខុសត្រូវរៀងរាល់ខ្លួននៅក្នុងដំណាក់កាលដ៏លំបាកក្នុងរយៈកាលកន្លងមកនេះថ្ងៃនេះដែរខ្ញុំក៏មានចិត្តយុត្តិធម៌ឲ្យបានទទួលការចាត់តាំង
ចំពោះពុះពីអាដាមអតីតប្រធានហ៊ុនម៉ាណែតមកចូលរួមកាត់ខ្សែបូជាមួយលោកជំទាវអគ្គនាយកអនុអគ្គនាយិកាលោកអគ្គនាយករងក៏ដូចជាប្រធានផ្នែកទាំងអស់ដែលបានអញ្ជើញចូលរួមនៅក្នុងកម្មវិធីដ៏មានសារៈសំខាន់នេះកម្មវិធីនេះពិតជាមានបំលែងមិនអាចកាត់ខ្លាំងបានដោយថាអាដាមអតីតប្រធានបាននាំនៅការផ្ដំផ្ញើសាសនាសុខទុក្ខជូនចំពោះលោកជំទាវអគ្គនាយិកាលោកអគ្គនាយករងក៏ដូចជាប្រធានផ្នែកទាំងអស់ដែលមានវត្តមាននៅនៅពេលដែលពលករត្រឡប់ពីកូរ៉េពីជប៉ុនពីថៃមកពួកគាត់ត្រឡប់មកក្នុងនាមជាអតីតក្នុងនាមជាសមាជិកនៃសមាគមរបស់យើងទី1យើងអាចនឹងមានផ្នែកមួយជាសហគ្រិនដែលគេមានទុនផងផងគាត់ផ្ដល់ឱកាសឲ្យពួកគាត់បានចាប់ដើមនៅជំនាញណាមួយដែលគាត់ចេះត្រឡប់ធ្វើការពីខាងក្រៅប្រទេសនេះដើម្បីអភិវឌ្ឍក្នុងអាជីវកម្មនៃគាត់ពង្រឹងជំនាញមួយនឹងបានចង់បានឡានចង់បានលុយក៏ប៉ុន្តែអត់មានប្រាំងគិតទៅពីរឿងពេកបាទតើជីវិតនឹងទៅជាយ៉ាងម៉េចនេះហើយគេហៅថាគ្រប់គ្រងចិត្តតាមពេលវេលាគ្រប់គ្រងអារម្មណ៍ទៅតាមឱកាសមិនត្រូវយកអារម្មណ៍ទៅស្រមើស្រមៃខុសពីការពិតមហិច្ឆតាត្រូវតែមានចំពោះមនុស្សក៏ប៉ុន្តែមហិច្ឆតាវាផ្សារភ្ជាប់ជាមួយនឹងការពិតនិងគុណធម៌មហិច្ឆតាខ្លះប្រសិនបើយើងប្រើឲ្យចំទិសដៅប្រើមិនចំទិសដៅគឺនឹងខ្លាចទៅជាមនុស្សដែលខ្វះសន្តិធម៌ដែលខ្វះគុណធម៌យើងគុំចង់បានរបស់អ្នកតន្ត្រីតែយើងត្រូវខិតខំទៅខ្លួនឯងដើម្បីឲ្យផ្ដល់ឲ្យអ្នកតន្ត្រីនេះគឺជាចំណុចដ៏សំខាន់ទី1ចំណុចទី2យើងគុំចង់បានរបស់អ្នកតន្ត្រីយើងត្រូវបង្កើតរបស់យើងឲ្យខ្លាំងទៅជារបស់យើងទៅបន្តប្រកបដើម្បីឲ្យអ្នកតន្ត្រីយកគំរូតាមយើងដូច្នេះខ្ញុំសរុបឃ្លាទី1គ្រប់គ្រងចិត្តនិងអារម្មណ៍នេះតើចំណុចសំខាន់ផុតនៅកន្លែងណាអញ្ចឹងបត់បែនទៅតាមកាលៈទេសៈនេះក៏ជាចំណុចមួយដ៏សំខាន់ដែលបងប្អូនទាំងអស់ត្រូវយល់គ្រប់គ្រងពេលវេលាម៉ោងណាក្រោកម៉ោងណាដេកម៉ោងណាសិក្សាម៉ោងណាធ្វើការម៉ោងណាញ៉ាំបាយម៉ោងណាដើរលេងលំហែកាយនេះគឺជាប្រព័ន្ធមួយយើងគ្រប់គ្រងពេលវេលាដើម្បីឲ្យខ្លាំងទៅជាទម្លាប់ប្រចាំថ្ងៃប្រកបទៅដោយភាពច្បាស់លាស់និងទទួលយកបានដើម្បីធ្វើឲ្យជីវិតរបស់យើងមានន័យនិងមានខ្លឹមសារប៉ុន្តែយើងក៏ត្រូវចេះបត់បែនទៅតាមកាលៈទេសៈដែរតិចទៀតយើងភ័យក្រុមហ៊ុនធំមែនអត់អញ្ចឹងសួរថាយើងនៅមើលជាគ្នាចឹងរហូតអត់អត់ទេយើងទៅកាន់សាខានេះទៅកាន់សាខានោះអញ្ចឹងខ្ញុំតែនិយាយមួយផ្ដរយថាបន្តិចទៀតដល់សវិនបន្តិចទៀតសវិនឡើងនៅជាមួយនឹងមេនេះហើយមេឡើងគ្រប់គ្រងសវិនហើយមេឡើងគ្រប់គ្រងវណ្ណាហើយឡើងគ្រប់គ្រងអ្នកទាំងអស់គ្នាតិចទៀតទាំងអស់គ្នានឹងមាននឯករាជ្យមួយថាខ្លួនឯងនឹងគឺជាមេធំនៅក្នុងកន្លែងណាមួយខ្ញុំតែនិយាយអញ្ចឹងការហួងហែងរបស់ខ្ញុំជាមួយនឹងពួកគាត់គឺសំបីតន្តិចក៏អត់មានទេអញ្ចឹងទៅពេលដែលមេចាប់ដើមលើកពួកគាត់ខ្ញុំសប្បាយចិត្តខ្ញុំសប្បាយចិត្តខ្លាំងប្រសិនមិនគឺមេហៅខ្ញុំមកសួរខ្ញុំឆ្លើយនឹងលឿនខ្ញុំអូខេនឹងលឿនហើយខ្ញុំសង្កេតថាបើសិនជាមេមិនរៀបចំលឿនណាខ្ញុំនឹងដាក់ពាក្យស្នើសុំគាត់ទៀត
អាហ្នឹងគឺក្នុងចិត្តរបស់ខ្ញុំណាពីព្រោះមេក៏ធ្លាប់ប្រហើបទៅកាន់ពួកគាត់កន្លងមកធ្លាប់ប្រហើបថានឹងលើកស្ទួយអីគ្រប់បែបយ៉ាងអញ្ចឹងក៏យើងចាំមើលដែរថានៅពេលណាឥឡូវយើងមិនបានដាក់ពាក្យស្នើទេគឺមេគាត់នឹកបងប្អូនបងប្អូនទាំងអស់គ្នាគាត់មកតវ៉ានេះគាត់ចង់ឲ្យខាងតុលាការសៀមរាបសាលាដំបងជួយពន្យឺនវិធានការរឿងក្តីក្រុមហ៊ុនព្រីលៀនសិទ្ធិនឹងធ្វើការចាក់ខ្លួនប្រធានទីផ្សារទាំង25នាក់ត្រូវប្រចាំបានម្នាក់ទេតែរឿងនឹងតាំងតែមុនគេដាក់ពាក្យបណ្ដឹងអ៊ំសេរីវុឌ្ឍតែតាម24នាក់ទៀតលោកគាត់ថាអីដល់លោកចាក់ខ្លួនដំណឹងឲ្យខ្ញុំទៅតែយកលោកចាក់ទៅណាលោកចាក់ទៅអស់គ្នានេះជិត300លានហើយគេបានអត់មានទីធ្វើធ្វើការនឹងឲ្យវាលឿនឲ្យពួកខ្ញុំផងហើយត្រួតលោកថាចម្រិតធ្វើត្រួតនឹងត្រួតចិត្តអីខ្លះឲ្យលោកអត់ខ្ញុំដឹងផងខ្ញុំជាប្រជាជនជាអ្នករងត្រួតខ្ញុំអត់ធន់នឹងផងការរងហ្នឹងគណៈការធ្វើការដល់ណាឡាយដល់